Ta nè thua chi vật cam mình nè sốt tê trơ miên mình chỉ ta thấm trong bàn mình chế cột grón mình chế chóp mình chế hái từ độ si bàn chụp cháy rư dạng nè ta mới chỉ ta rư coca trong bàn rồi bỏ chi vật co tiếng ó sốt tê đôi kia rứ ưu ti ho ta phụ quát sốt tê trong luôn nơi khai chia mà sẽ thầy trong miên trộp sầm bát rộp mình ở miên lôi cạ bình đáy luôn nơi không về miên thông scam sky bộ bình tận đòi xóm bè tùm nớp nâng một siêu bài thưa đầm na thay mền tế ta hay ta bài này rứ đại cầm nót thà bộ cô nam nè chia chi vật co bộ bình tận đòi sạ cả đàn bộ khlang khla ta chi vật co ai nơi tại thưa chi vật cam ban đại rứ tế bà quạt chữ dọ chùm rơ mình lụp lốn hơi mình miên hay ta thống đôi riệp rọp khang lờ Sông Cổ Rốc chùm riệp xúa nâng xóa cung nẹ chô rùm sẽ đạp cạp sai dùm lên đá tệ tầng ọc khnia khăn nhiệt tì ní dương phát đào lơ vật thiên đập bót giả cung cả xịt cảm đài khăn sai át tì bay ní dương nâng lơ vô át đập bót muối đài miên chùm nong trường thá chùm rơ mình lục lốn mọ ní giấy chai chun dần đạp luôn khi nhóm toán thông thoát nó không cua xa đài mình men chỉ nẹ rossi thua chi và cam ấy tê ở vùng mà đài khi nhóm sốt ta chỉ nẹ thua ca mà nẹ thua ca nghi rót mà nẹ thua ca nghi ai cái chun được trên này hái ca đài miên cùng nít rossi rồi có miên khu của ba chỉ nẹ chi và có nó vì hạ đôi chia clear ngay mình tên vì khi nhóm bốc xăm chỉ muối nâng cùng ru phiệp cần long mọ đài khi nhóm miếnสำหรับเนี่ยเธอชีวกรรมนั่นคือสดซึ่งแต่จะจะเจนปีกุนดำไลนังนิสัยระบบคลุนยมตัวโดยเฉพาะหายวิธีเอาขยมกันแต่มันโจจัดหรือก็มันจังเธอชีวกรรมตัวต่อสอปุกอดมันพอดอลจีรูปเพียบมวยเอาขยมได้ท่าเนี่ยเธอชีวกรรมต่างออกสดแต่อัตมานิยมโรซีเกนจุนันปลาระเบิดกรุบแบบอย่างเธออย่างนั้นเอาคลุนมีนเปรียบเลือกเกยหายอาจตัวบานประจุนั้นกันแต่จานกันแต่หล่อโดยมันควอลทาตรงเวอร์หรือบอกกอดแต่กอดเวอร์นั้นวิปะปอลตัดดอลไว้คลาหรือปะปอลตัดดอลเนี่ยนามวยลายเจียกระไดสังคมสังคมยืงสับทั้งไงในมีนกรมชีวกรได้กูเอาศึกษาเรียนโสดปีปุกอดนั้นมีนเบดโดงหนึ่งพนัดกลมนิดช่วยจุ่มนุ่ยใบสังคมโดยปุกอดมันพดาวแต่เลอแต่ประจุนั้นมวยมุกบนใต้ปุกอดก็รบเทือตามบปะให้ได้จองบังการเชียพอลวิจมีนนึ่งช่วยกายปลายชีวเพียบกสิกรก็โดยเชียปเชียปรดไกรกรอเอาภาษาลางดังใบเทืออย่างนั้นเอาเนี่ยแต่งนุอายเงือบจังพดปีเพียบไกรกรอตามระยะตึกจัดแต่งนี้ปุกอดสกจัดเชรยจุมเรมันหลบหล่นบ้านในทากอดสกจัดจุมนันติดบัดเทียบเติมนังลัตเพียบเจสดายได้กอดอาจจุมนันแต่ตามตีซาตูเตอร์อุติฮอยมบานสมเพียธนาดักนอมสหกุมกสิกรรมได้ขยมกำปงทัวกาจมวยสับทั้งไงนั้นได้กอดทลอประกอบระบอลุผลิตภัณฑ์จีกสิกรรมบอดดมจังกอดบานนิยัยทาบากอดลุตามเกตามไอกอดเตอลุผลิตภัณฑ์จีนั่งขนมดำไหลมาพายมวยเมินเรียลขนมมาบ่าวโดยกอดบานจุมนันใบเมินเรียลปนท้ายกอดสกจัดลวดตรมแต่ดับผมบวนเมินเรียลโดยโยจุมนันตรมแต่มาเมินเรียลเตะปลุกกอดเต็งโจลหมอนั่งเวียตำไลดับผมใบเมินเรียลแต่หายโดยเฉพาะกอดจุมนันนั่งบอกเกิดเต้าวิเตียบเชียงเนะลวดบอดมจีเซงเตียตูเต้าปีเมินเรียลนี่จีกาสำหรับจัดมวยได้สดับเต้าวิหะเมียนเพียบสามัญมันกูเอาปีบะถวยปนท้ายเจสได้เวียปิดเจียปีบะถวยจัดบานตบัดเป็นมนุษย์ยังประเทศจมวยหนึ่งร้อยอาจจะเพียบจัดจิโลแพะนั่งเวียบรรจัยหยาเพียบคลังบ่เวียหมอกกอดสำหรับจัดลวดโดยนี้ได้ซากอดเมื่อเคยทาเวียเมียนสระประยาวได้มันแมนจิโลยปีจำหน่อยสำหรับอาชีวกรรมระบบกอดตัวก็โดยชี้เตติจนกอดโยลเคยทาตบัดแต่กอดจำนันเทียบเจียงเกกอบปันท้ายเอาไว้ได้ละอนั่นคือตีมวยกอดมันจำบัดชื่อกบาลควายเรื่องเพียวจำเป็ดลอย
ឬក៏ពិបាកដើរទារលុយអតិថិជនឬក៏ពង្វើដើមទុនមិនទាន់ដោយសារទារលុយគេមកអត់បានដោយហេតុថាអតិថិជនរបស់គាត់ដែលទទួលបានតម្លៃទាបល្អហ្នឹងក៏ត្រូវបំពេញលក្ខខណ្ឌដែលតម្រូវឲ្យបង់លុយគ្រប់ចំនួនដល់ដៃភ្លាមពេលដែលទិញផលិតផលដោយមិនអនុញ្ញាតឲ្យជំពាក់និងទី2គាត់គិតថាសុខចិត្តយកចំណេញទាបបន្តិចដើម្បីឲ្យដេប៉ូទិញយកទៅលក់ចែកចាយតហ្នឹងអាចលក់ក្នុងតម្លៃមួយទាបល្អទៅឲ្យកសិករអ្នកប្រើប្រាស់ផ្ទាល់គាត់គិតថាធ្វើបែបនេះទៅគាត់អាចចូលរួមចំណែកជួយដល់ប្រជាកសិករគ្រាន់តែគោលបំណងល្អរបស់គាត់នឹងអាចកើតមានទៅបានក៏ទាល់តែអ្នកដែលទិញយកទៅលក់តហ្នឹងមានផ្នត់គំនិតនិងរបៀបរបបរកស៊ីដូចគាត់ដែរមូលហេតុអ្វីបានជាពួកគាត់មានគំនិតទាំងនេះដោះចេញពីក្នុងខ្លួនមកពូម្នាក់នៅក្នុងចំណោមថ្នាក់ដឹកនាំសហគមន៍កសិកម្មដែលខ្ញុំបានសម្ភាសហ្នឹងគាត់ប្រាប់ខ្ញុំថាគាត់ធ្លាប់ក្រហើយរៀនមិនទាំងចប់ថ្នាក់បឋមសិក្សាផងតែគាត់បានសម្រេចចិត្តកំណត់ជោគវាសនាជីវិតខ្លួនឯងដោយប្រឹងប្រែងសេវាសិក្សាប្រើគ្រប់វិធីធ្វើម៉េចដើម្បីអភិវឌ្ឍខ្លួននឹងឲ្យបានរីកចម្រើនដូចមកដល់សប្តាហ៍ថ្ងៃគាត់ថាត្រឹមតែប៉ុណ្្នឹងគាត់មានអារម្មណ៍ថាគ្រប់គ្រាន់រួចទៅហើយព្រោះពីអតីតកាលគាត់មិនទាំងដែលធ្លាប់មានបំណងប្រាថ្នាអ្វីផងជីវិតពីមួយថ្ងៃទៅមួយថ្ងៃរបស់គាត់នឹងគ្រាន់តែគិតថាត្រូវធ្វើយ៉ាងណាទើបមានកច្រកឆ្នាំងលើសពីនេះគាត់មិនទាំងដែលស្គាល់ថាបំណងប្រាថ្នាឬគោលដៅនឹងជាអ្វីផងគាត់បន្តទៀតថាគាត់មិនមែនជាអុកញ៉ាឬមហាសេដ្ឋីអ្វីនោះទេសប្តាហ៍ថ្ងៃហ្នឹងហើយក៏គាត់គិតថាមិនត្រូវការប្រឹងឲ្យคล้ายខ្លួនទៅជាបុគ្គលអញ្ចឹងដែរគាត់មានលុយចាយគ្រប់គ្រាន់ព្រោះគាត់មិនខ្ជះខ្ជាយឬក៏មិនសម្ភារៈនិយមគាត់មានផ្ទះល្មមសមរម្យសម្រាប់ស្នាក់នៅមានបាយហូបគ្រប់គ្រាន់មានមធ្យោបាយធ្វើដំណើរទាំងម៉ូតូទាំងឡានសមរម្យតែប៉ុណ្ណឹងគាត់ស្ងប់ចិត្តហើយអ្វីផ្សេងដែលច្រើនអ្វីផ្សេងដែលល្អប្រណិតជាងនេះគាត់រាប់ចាត់ចូលជាអំណោយជីវិតរបស់ខ្លួនគាត់ដែលទាំងនេះមិនមែនជាអ្វីដែលគាត់គិតថាគាត់រស់នៅអត់មិនបាននោះទេដូច្នេះអ្វីដែលគាត់ខិតខំធ្វើសប្តាហ៍ថ្ងៃនឹងបន្តទៅមុខទៀតនោះគឺថាតើគាត់ត្រូវធ្វើយ៉ាងណាដើម្បីបន្សល់ទុកជាស្នាដៃនិងស្លាកស្នាមដានវិជ្ជមានឲ្យបានច្រើនសម្រាប់អ្នកជំនាន់ក្រោយៗនៅក្នុងសង្គមជាតិខ្មែរសរុបមកវិញមិនមែនអ្នកធ្វើអាជីវកម្មទាំងអស់សុទ្ធតែប្រាថ្នាចង់ក្លាយជាមហាសេដ្ឋីសុទ្ធតែចង់មានចង់បានសុទ្ធតែមានមហិច្ឆតាធំទាំងអស់នោះទេវាក៏មិនមែនជាការកំណត់របស់ច្បាប់ដែរដែលដាក់កំហិតថាអ្នកធ្វើអាជីវកម្មម្នាក់ត្រូវតែប្រឹងមិនថាប្រើវិធីសាស្ត្របែបណាធ្វើម៉េចឲ្យអាចរកប្រាក់ចំណេញឲ្យកាន់តែបានច្រើនតាមតែអាចធ្វើទៅបានដើម្បីឲ្យខ្លួននឹងក្លាយជាមហាសេដ្ឋីសម្រាប់ខ្ញុំឧទាហរណ៍ខាងលើគឺជាគំរូមួយដ៏ល្អដ៏វិជ្ជមានដែលខេមរៈជនទូទៅជាពិសេសយុវជនយុវនារីអាចយកមកសិក្សាពិចារណាហើយអាចជ្រើសរើសយកជាតម្រាប់តាមខ្ញុំដឹងថាមិនមែនមនុស្សទាំងអស់សុទ្ធតែអាចធ្វើចិត្តបានដោយចេះស្ងប់ចិត្តចេះគ្រប់គ្រាន់ហើយជ្រើសរើសយកជំរើសមិនលោភលន់នេះទេប៉ុន្តែសង្ឃឹមថាអត្ថបទនេះយ៉ាងហោចណាស់អាចបំផុសគំនិតប្រកាសប្រាប់ទៅអ្នកដែលមានគំនិតចង់បង្កើតជាផលវិជ្ជមានឬក៏មាននិស្ស័យចង់ដើរផ្លូវធ្វើអាជីវកម្មស្រដៀងគ្នានេះថាពួកគាត់មានជំរើសអាចធ្វើវាបានដោយមិនចាំបាច់ត្រូវបង្ខំខ្លួនធ្វើតាមបែបផែនទំនៀមទម្លាប់នៃការរកស៊ីដែលវាច្រាស់ចាកពីគុណតម្លៃរបស់ខ្លួនទេហើយទៅធ្វើតាមអ្នកដើរមុនដែលនិយមអនុវត្តធ្វើអាជីវកម្មផ្ដោតទៅលើតែប្រាក់ចំណេញមួយមុខនោះទៅវិញខ្ញុំសូមបញ្ជាក់ចុងក្រោយផងដែរថាអត្ថបទនេះការសរសេរចែករំលែកនេះមិនមែនជាសត្រាដែលត្រឹមត្រូវល្អឥតខ្ចោះឬជាកិច្ចស្រាវជ្រាវផ្លូវការនោះទេវាគឺជាសំណេរឆ្លុះបញ្ចាំងវាគឺជាសំណេរអង្កេតវាគឺជាកំណត់ហេតុដែលខ្ញុំបានកត់ត្រាទុកបានសរសេរឬចងក្រងឡើងដើម្បីចែករំលែកសម្រាប់អ្នកដែលចាប់អារម្មណ៍អាចស្ដាប់ហើយយកទៅវិភាគពិចារណាមុននឹងជឿសូមអរគុណ